ជម្រាបសួរប្រិមិត្តទស្សនិកជនដែលកំពុងតែទស្សនានៅ Channel បងក្ដាមជាទីគោរពប្រាណនៅក្នុងថ្ងៃនេះកម្មវិធីយើងសូមជម្រាបជូនអំពីអត្ថបទ3អត្ថបទដែលពាក់ព័ន្ធទៅនឹងតារាខ្មែររបស់យើងដែលអត្ថបទទី1មានចំណងជើងថានីមីនីនាតបានតំណែងជាយេវនាតដល់ល្បីរបស់ថៃអត្ថបទទី2មានចំណងជើងថាដើមឆ្នាំថ្មីភ្លៀមអេតវីនប្រកាសឡើងតម្លៃខ្លួនផ្លែតែម្ដងហើយនឹងអត្ថបទចុងក្រោយគឺអត្ថបទទី3ដែលមានចំណងជើងថាធ្លីរូបអាក្រាតកាយ DJ អាលីយ៉ាលើបណ្ដាញសង្គមគួរឲ្យភ្ញាក់ផ្អើលនៅក្នុងពេលនេះយើងខ្ញុំសូមជម្រាបជូនអំពីអត្ថបទទី1ដែលពាក់ព័ន្ធទៅនឹងនីមីនីនាតមានចំណងជើងថានីមីនីនាតបានតំណែងជាយេវនាតដល់ល្បីរបស់ថៃលោកលោកស្រីដែលនឹងកញ្ញាជាទីមេត្រីមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងបន្ទាប់ពីផលិតករថៃប៉ុស្តិ៍លេខ5បានប្រកាសឲ្យដឹងពីគម្រោងចេញថតរឿងទាយាទអសូរកាយដែលជារឿងដ៏ល្បីរបស់ថៃរហូតតួអង្គរឿងគឺយាយវនាតត្រូវបានមហាជនខ្មែរស្គាល់យ៉ាងច្បាស់គ្រប់មាត់តែម្ដងភាពយន្តនេះត្រូវបានប្រកាសថានឹងផលិតឡើងវិញដោយជ្រើសរើសតួសម្ដែងខ្មែរឲ្យសម្ដែងត្រាប់តាមគណៈពេលដែលតារាសម្ដែងកញ្ញានីមីនាតត្រូវបានជ្រើសរើសឲ្យសម្ដែងជាតួយាយវនាតដែលរំពឹងគិតថាពិតជាធ្វើឲ្យការសម្ដែងរបស់នាងផ្ទុះខ្លាំងក្នុងអំឡុងឆ្នាំ2018នេះផលិតករថៃបានអះអាងថាដោយសារតែភាពយន្តថៃរឿងទាយាទអសូរកាយនៅតែមានភាពល្បីល្បាញក្នុងស្រទាប់មហាជនខ្មែរទើបក្រុមផលិតករថៃសម្រេចចាប់ដៃជាមួយនឹងប៉ុស្តិ៍លេខ5កម្ពុជាបោះទុនរួមគ្នាផលិតរឿងនេះឡើងដើម្បីធ្វើឲ្យរឿងទាយាទអសូរកាយមានលក្ខណៈនិងអត្តសញ្ញាណជាខ្មែរក្រោយការដាក់បញ្ចាំងមានការអះអាងថាភាពយន្តនេះត្រូវបានទិញសិទ្ធិក្នុងលក្ខខណ្ឌខ្ពស់ដើម្បីកុំឲ្យខូចទម្រង់ដើមរបស់រឿងលោកយាយវនាតដ៏ល្បីល្បាញខណៈពេលដែលផលិតករថៃប្រកាសថានឹងបោះទុនខ្ពស់ក្នុងការផលិតដើម្បីឲ្យរឿងលោកយាយវនាតខ្មែរមានការគាំទ្រមិនខុសគ្នានឹងរឿងយាយវនាតរបស់ថៃភាពយន្តនេះត្រូវបានក្រុងពេលីកាលពីថ្ងៃទី4មករានៅសណ្ឋាគារ Sofitel ដែលមានតារាខ្មែរយ៉ាងច្រើនកុះករបង្ហាញខ្លួនកញ្ញានីមីនីនាតគឺជាតួអង្គសំខាន់ជាងគេដែលផលិតករថៃឯកភាពឲ្យសម្ដែងជាតួអង្គយាយវនាតដោយភាគីខាងផលិតករថៃបញ្ជាក់ថាបណ្ដាលមកពីនាងធ្លាប់ជោគជ័យរួចមកហើយក្នុងរឿងនាងនាតបាត់ដំបងរហូតត្រូវបានគេហៅថានាងនាតបន្ថែមលើឈ្មោះកំណើតរបស់នាងភាពយន្តនេះនឹងសម្រេចចេញថតនៅដើមខែមករានេះដោយគ្រោងចំណាយយ៉ាងហោចណាស់4ខែទើបថតចប់ក្នុងនោះទីតាំងដែលត្រូវជ្រើសរើសថតនិងសម្រិតសម្រាំងកុំឲ្យចាញ់ភាពយន្តម្ចាស់ដើមផងដែរកញ្ញានីមីនីនាតបញ្ជាក់ថាសប្បាយចិត្តណាស់ទោះបីជានាងមានរឿងក្តីក្តាមក្នុងតុលាការជុំវិញការចោទប្រកាន់របស់អតីតគូដណ្ដឹងក្តីនាងថានេះគឺជាមោទនភាពមួយដ៏ធំដែលនាងធ្លាប់តែជក់ចិត្តនឹងការសម្ដែងរបស់លោកយាយវនាតហើយស្រាប់តែត្រូវបានផលិតករថៃផ្ដល់ឱកាសសម្ដែងត្រាប់តាមតួអង្គនេះនៅក្នុងភាពយន្តភាគខ្មែររឿងទាយាទអសូរកាយដែលជារឿងមានលំនាំនិងទិញសិទ្ធទាំងស្រុងពីរឿងយាយវនាតរបស់ថៃនាងថាភាពយន្តនេះនឹងជួយឲ្យទីផ្សារការចាប់អារម្មណ៍ចំពោះនាងមានការកើនឡើងស្របគ្នាដែលនាងមិនសូវមានភាពយន្តផ្ទុះខ្លាំងកាលពីអំឡុងឆ្នាំ2017យ៉ាងណាមិញនាងក៏បារម្ភអំពីការរិះគន់ប្រសិនបើនាងសម្ដែងត្រាប់តាមតួអង្គយាយវនាតមិនបានល្អផងដែរក្នុងពេលដែលតួអង្គនេះគឺត្រូវបានមហាជនខ្មែរស្គាល់រួចមកហើយតាមរយៈភាពយន្តដ៏ល្បីល្បាញរបស់ថៃនាងបានបញ្ជាក់ពីការខ្លាចសត្វក្អែបដែលក្រុមផលិតករប្រើប្រាស់សម្រាប់ការសម្ដែងរបស់នាងនៅក្នុងផ្ទៃរឿងទាំងមូលផងដែរដោយនាងបញ្ជាក់គឺទោះបីជាមានឈុតលំបាកកម្រិតណាក៏នាងប្រឹងសម្ដែងឲ្យបានល្អដើម្បីឲ្យរឿងភាគទាយាទអសូរកាយដែលសម្ដែងដោយរូបនាងជំនួសដោយយាយវនាតថៃទទួលបានការគាំទ្រប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីទើបតែបានស្ដាប់អត្ថបទទី1ដែលយើងខ្ញុំបានជម្រាបជូននៅក្នុងពេលនេះដែលពាក់ព័ន្ធទៅនឹងតារាស្រីនីមីនីនាតបាទមានចំណងជើងថានីមីនីនាតបានតំណែងយាយវនាតដល់ល្បីរបស់ថៃ
ឥឡូវសូមតាមដានអត្ថបទទី2វិញម្ដងដែលពាក់ព័ន្ធទៅនឹងតារាប្រុស Edwin មានចំណងជើងថាដើមឆ្នាំថ្មីភ្លាម Edwin ប្រកាសឡើងតម្លៃខ្លួនផ្លែតែម្ដងតួឯកប្រុសក្នុងរឿងទឹកចិត្តម្ដាយសម័យថ្មីលើកឡើងថាគណៈពេលនេះតម្លៃខ្លួនរបស់លោកឡើងខ្ពស់ជាងមុនពេលចេញថតភាពយន្តភាគនឹងខ្នាតធំមួយរឿងទទួលបានចាប់ពី5,000ដុល្លារឡើង Edwin បានរៀបរាប់បើប្រៀបធៀបទៅនឹងកាលឆ្នាំ2017គឺខុសគ្នាកាលពីមុនដែលលោកទទួលបានតែ3,500ដុល្លារទៅ4,000ដុល្លារតែប៉ុណ្ណោះការឡើងតម្លៃខ្លួនខ្ពស់ជាងមុននេះលោកគិតថាមិនថ្លៃហើយក៏មិនថោកដែរជាតម្លៃមួយដែលសមរម្យហើយផលិតករអាចទទួលយកបានតម្លៃខ្លួន5,000ដុល្លារខ្ញុំទើបតែឡើងកាលពីឆ្នាំ2018នេះឯងសម្រាប់ផលិតករខ្មែរតែបើផលិតករបរទេសគឺខ្ញុំយកតម្លៃលើសនឹងទៀតចំពោះខ្ញុំតម្លៃខ្លួនដែលឡើងនឹងមិនបានគិតថារឿងភាគឬក៏ខ្នាតធំសាច់រឿងវែងឬក៏ខ្លីនោះទេអ្វីដែលសំខាន់គឺខ្ញុំស៊ីមួយរឿងតែម្ដងទោះបីជាតម្លៃខ្លួនឡើងខ្ពស់ជាងមុនក្តីនៅដើមឆ្នាំ2018នេះ Edwin នៅមានផលិតករក្នុងស្រុកតាក់ទងឲ្យសម្ដែងភាពយន្តជាបន្តបន្ទាប់ផងដែរក្រៅពីផលិតករខ្មែរក៏នៅមានបរទេសតាក់ទងមកផងដែរដែលលោកពុំទាន់បានសម្រេចចិត្តនៅឡើយទេពីព្រោះពេលនេះកំពុងចរចាម៉ោងនិងពេលវេលាឲ្យត្រូវរូវគ្នាជាមុនសិនប្រិមិត្តជាទីស្នេហាអត្តបទដែលមានចំណងជើងថាដើមឆ្នាំថ្មីភ្លាម Edwin ប្រកាសឡើងតម្លៃខ្លួនផ្លែតែម្ដងត្រូវបានបញ្ចប់ឥឡូវឈានចូលដល់អត្តបទទី3ដែលពាក់ព័ន្ធទៅនឹង DJ Alia អត្តបទនេះមានចំណងជើងថាធ្លាយរូបអាក្រាតកាយ DJ Alia លើបណ្ដាញសង្គមគួរឲ្យភ្ញាក់ផ្អើលនៅមុននេះបន្តិច DJ Alia ដែលនិយមបង្ហាញរូបភាពសិល្បៈបែបសិចស៊ីជាហោហែកន្លងមកនោះបានលេចធ្លាយរូបសិចស៊ីថ្មីមួយប៉ុន្មាននាទីមុននេះអាក្រាតមួយដងខ្លួនតែម្ដងលើបណ្ដាញសង្គមដែលមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងរូបភាពសខ្មៅដែលត្រូវបានកែប្រែដោយបច្ចេកទេសកុំព្យូទ័រនោះគេឃើញ Alia មិនមានសម្លៀកបំពាក់បិទបាំងឡើយក្នុងនោះសំបីតែដើមទ្រូងរូបភាពដែលកម្រឃើញនេះធ្វើឲ្យមានការភ្ញាក់ផ្អើលភ្លាមៗតែម្ដងត្រឹមតែមួយនាទីប៉ុណ្ណោះអ្នកប្រើប្រាស់បណ្ដាញសង្គមមួយរូបបានចូលទៅសរសេរបង្ហាញពីការហួសចិត្តថាចំមិនអញ្ចឹងអាចដល់មិនដឹងថាមានបញ្ហាអ្វីទើបបណ្ដាលឲ្យរូបភាពមួយប៉ុស្តិ៍នេះលេចឡើងលើបណ្ដាញសង្គមដូចនេះឬក៏មានជនអនាមិកលួចគណនីរបស់តារាស្រីរូបនេះហើយបង្ហោះរូបមួយសន្លឹកនេះក្នុងន័យបង្ខូចកេរ្តិ៍ឈ្មោះនាងឬក៏យ៉ាងណាជំវិញបញ្ហានេះសម័យខ្លួនអារិយាប្រាប់ថារូបនោះគឺនាងជាអ្នកបង្ហោះដោយខ្លួនឯងតាមនិស្ស័យរបស់នាងដែលចូលចិត្តសិល្បៈបែបបច្ចឹមប្រទេសបែបនេះក្តីរូបភាពសិចស៊ីខាងលើត្រូវបានលុបចេញភ្លាមៗក្រោយបង្ហោះឡើងត្រឹមតែមួយនាទីប៉ុណ្ណោះអាលីយ៉ាប្រាប់ថានាងមិនបានលុបទេគឺ Facebook ជាអ្នកលុបខ្ញុំអត់បានលុបទេប៉ុន្តែ Facebook ផ្អឹបទុកសិនដោយពាក់ព័ន្ធទៅនឹងកម្មសិទ្ធិបញ្ញាឥឡូវខ្ញុំផុសលែងបានហើយតរតែ2ថ្ងៃទៀតទើបអាចផុសបានវិញនេះមិនមែនជាលើកទី1ទេដែលអាលីយ៉ាបង្ហោះរូបភាពសិចស៊ីដែលកន្លងមកនាងបានបង្ហោះរូបស្រដៀងនេះបន្តរួចមកហើយប៉ុន្តែភាគច្រើននៃរូបភាពអតីតកាលគឺមានសម្លៀកបំពាក់បិទបាំងផ្នែកសំខាន់សំខាន់នៃរាងកាយអាលីយ៉ាអះអាងថាការថតរូបសិចស៊ីគឺជាការកំសាន្តមួយរបស់នាងប៉ុន្តែមិនមែនជានិស្ស័យសិល្បៈតែមួយគត់របស់នាងនោះទេខ្ញុំស្រឡាញ់សិល្បៈទាំងអស់មិនមែនតែភាពសិចស៊ីទេតែវាជាផ្នែកមួយនៃជីវិតសិល្បៈរបស់ខ្ញុំតាមសម័យខ្លួនក្រៅពីរូបភាពសិល្បៈបែបសិចស៊ីនាងក៏ធ្លាប់បង្ហាញរូបភាពសិល្បៈជាលក្ខណៈនារីខ្មែរមានប្រពៃណីទំនៀមទម្លាប់ផូរផង់ផងដែរដែលកន្លងមកមានដូចជារូបស្ត្រីចោមពង្គូទឹកឬក៏ទូលក្អមជាដើមប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងពេលនេះអត្តបទដែលមានចំណងជើងថាធ្លាយរូបអក្រាតកាយដូចជាអាលីយ៉ាលើបណ្ដាញសង្គមគួរភ្ញាក់ផ្អើលត្រូវបានបញ្ចប់ទៅហើយហើយថ្ងៃនេះយើងខ្ញុំបានអានជូននៅអត្ថបទដល់ទៅ3សម្រាប់បងប្អូនយើងទស្សនាក៏ដូចជាស្ដាប់
កំសាន្តនៅក្នុងពេលនេះដែលពាក់ព័ន្ធទៅនឹងតារាខ្មែររបស់យើងអត្ថបទទី1មានឈ្មោះថានីមីនីនាតបានតំណែងយីវនាតដល់ល្បីរបស់ថៃអត្ថបទទី2មានចំណងជើងថាដើមឆ្នាំថ្មីភ្លៀមអេតវីនប្រកាសឡើងតម្លៃខ្លួនផ្លែតែម្ដងហើយនឹងអត្ថបទទី3មានចំណងជើងថាធ្លីរូបអក្រាតកាយឌីជាអាលីយ៉ាលើបណ្ដាញសង្គមគួរភ្ញាក់ផ្អើលនៅក្នុងពេលនេះបើសិនជាបងប្អូនយើងចង់ទស្សនាព័ត៌មានផ្លែផ្លែដែលពាក់ព័ន្ធទៅនឹងតារាខ្មែរក៏ដូចជាពាក់ព័ន្ធទៅនឹងសិល្បៈខ្មែរយើងបងប្អូនយើងអាចធ្វើការចុច Subscribe ដើម្បីឲ្យយើងខ្ញុំបានផ្ដល់ព័ត៌មានជូនដល់បងប្អូនយើងជាបន្តបន្ទាប់សម្រាប់ពេលនេះសូមអរគុណនិងសូមជម្រាបលាហើយនឹងសន្យាជួបគ្នានៅពេលក្រោយសូមអរគុណ